អាហារូបករណ៍ស្រាវជ្រាវក្រោយឧត្តមសិក្សានៅសាកលវិទ្យាល័យស៊ី डनी ប្រទេសអូស្ត្រាលី ឱកាសសិក្សាអហារូបករណ៍ស្រាវជ្រាវក្រៅឧត្តមសិក្សាសម្រាប់អន្តរជាតិនៅសាកលវិទ្យាល័យស៊ីដនីប្រទេសអូស្ត្រាលីឆ្នាំសិក្សា2024អហារូបករណ៍ជាការផ្ដល់ឲ្យពីសាកលវិទ្យាល័យស៊ីដនីរួមជាមួយនឹងអត្ថប្រយោជន៍អហារូបករណ៍សម្រាប់បេក្ខជនអហារូបករណ៍ផ្ដល់ជូនឱកាសសិក្សាស្រាវជ្រាវចំនួន4វគ្គដូចជាវគ្គទី1ថ្ងៃទី1ខែមករាវគ្គទី2ថ្ងៃទី1ខែមីនាត្រូវដាក់ពាក្យក្នុងខែកញ្ញាឆ្នាំ2023នេះសម្រាប់បេក្ខជនស្នើពាក្យសម្រាប់ សិក្សាក្នុងវគ្គទី3ថ្ងៃទី1ខែកក្កដាវគ្គទី4ថ្ងៃទី1ខែតុលាត្រូវដាក់ពាក្យនៅខែធ្នូឆ្នាំ2023លក្ខខណ្ឌជ្រើសរើសសម្រាប់បេក្ខជនមានដូចជាជានិស្សិតអន្តរជាតិដែលចាប់ផ្ដើមចោះឈ្មោះឬបានចោះឈ្មោះនៅសាកលវិទ្យាល័យស៊ីនីមានប្រវត្តិសិក្សាល្អនិងចូលចិត្តផ្នែកស្រាវជ្រាវមានសញ្ញាបត្រថ្នាក់បរិញ្ញាប័ត្រមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ឬកំពុងសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ អាហាររូបករណ៍នគមត្រដល់បេក្ខជនជ័យលាភីអាហាររូបករណ៍ដូចជាមូននិធិសិក្សាផ្ដល់ដោយសាកលវិទ្យាល័យស៊ីដនីដែលមានតម្លៃប្រមាណ12,9000ដុល្លារដែលរួមបញ្ចូលទាំងការត្រួតត្រងការស្រាវជ្រាវនិងចំណាយផ្សេងៗសម្រាប់ពលរដ្ឋលំអិតបន្ថែមសូមចូលទៅកាន់ដំណោះភ្ជាប់ www.sydney.edu.au/scolism/e/universitysydneyinternationalscolism.html ផុតកំណត់ទទួលពាក្យថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023សម្រាប់វគ្ស្រាវជ្រាវទី1និងថ្ងៃផុតកំណត់ផ្សេងផ្សេងទៅតាមកាលកំណត់នៃវគ្គផ្សេងផ្សេងទៀត